បាទសូមអនុញ្ញាតនឹងគ្រប់បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាហេតុតែល្បីកូនខ្មែរនៅកូរ៉េឈ្មោះអ៊ីអ៊ីហេតុតែអ្នកគ្រប់តរបាត់ពើតពើតពើតកំជ្រៀងតាមលោកខេមរៈសេរីមុនតែសម្លេងវិញមិនបាច់ខ្លាំង បាទមុនចូលទស្សនាតាមដាននៅព័ត៌មានមកសូមប្រិមិត្តជួយឡាយសាប់ក្រេបនិងแชร์និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទប្រិមិត្តប្រកាសជាបានស្គាល់រួចបាទហើយបាទចម្រៀងដែលចេញជាផ្លូវការប្រមាណ1បាត់គឺពើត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 របស់កម្ពុជារាជចម្រៀងគឺលោកខេមរៈសេរីមុននៅក្នុងផលិតកម្មតែស្មីហងមាសកំពុងតែ ឆក់យកការគ្រប់គ្រងយ៉ាងគំហុកឥឡូវនេះទៀតបទចម្រៀងដែលមានទំនុកច្រៀងលយមួយនេះកំពុងតែស៊ីដាច់គេនៅប្រព័ន្ធបណ្ដាញសង្គមTikTok ថែមទៀតផងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺបទចម្រៀងនេះគឺត្រឹមតែល្បីក្នុងស្រុកខ្មែរប៉ុណ្ណោះទេ កលែងមើលក្នុងចំណោមអ្នកដែលខូវើវីដេអូសម្រាប់បទនេះគឺមានទាំងប្រទេសថៃប្រទេសឡាវនិងប្រទេសវៀតណាមយ៉ាងច្រើនព្រមព្រៀងថែមទៀតផងបទចម្រៀងដ៏មានប្រជាប្រិយភាពនេះមិនត្រឹមតែកំពុងល្បីក៏ក្រៅក្នុង TikTok ប៉ុណ្ណោះទេនៅក្នុង YouTube ក៏កំពុងតែកើនវីយូក្រើតៗដល់ទៅ 700,000 ដងទៅហើយ យ៉ាងណាមិញប្រិមិត្តជាច្រើនកំពុងតែចាំបុតមើល MV ផ្លូវការបាត់នេះទៀតក្រោយពីឆក់យកការគ្រប់គ្រងយ៉ាងគំហុកដោយគ្រាន់តែទើបចេញ Aerio បែបនេះក្រោយដឹងដំណឹងនេះភ្លាមលោកខេមរៈសេរីមុនបានបង្ហាញក្តីរំភើបរីករាយយ៉ាងខ្លាំងហើយបានបញ្ជាក់បន្ថែមទៀតថាប្រទេសជិតខាងក៏ចូលចិត្តបាត់ពើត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 យើងនេះដែរនេះជា ប្រវត្តិសាស្ត្រមួយសម្រាប់ខ្ញុំតាមរយៈបទពើតពើតនេះយើងបានផ្សព្វផ្សាយនៅវប្បធម៌ភាសានិងអក្សរសាស្ត្រខ្មែរយើងឲ្យប្រជាជាតិខាងស្គាល់នឹងកាន់តែច្បាស់ថែមទៀតបាទប្រិមិត្តបានមកស្គាល់ហើយបាទពុលរាជចម្រៀងដ៏ល្បីឈ្មោះគឺលោកខេមរៈសេរីមុនបាទ ឥឡូវនេះលោកបានបើចេញបទចម្រៀងថ្មីបានល្បីល្បាញទូទាំងប្រទេសផងដែរបាទគឺបាទពើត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 បាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា